ចាស់កំពុងតែបន្ទាន់ប្រាប់តែប្រមៃឃើញអ្នកគ្រីតែស្ត្រីធ្វើគុតអ្នកគ្រីមិនទៅគុតឡើយជាមិនអាចថែជាការបិទបានទេព្រះអង្គជាទីគោរពស្រឡាញ់ខ្ញុំម្ចាស់សោកស្ដាយណាស់ដែលមិនបានរកនៅតាមបង្ហាញព្រះអង្គតទៅទៀតខ្ញុំម្ចាស់បានបន់ស្រន់ឲ្យព្រះអង្គឈ្នះទីជាចម្រើនតែមួយគត់ខ្ញុំម្ចាស់យល់ថាខ្មែរត្រូវការព្រះអង្គតទៅទៀតខ្ញុំម្ចាស់ប្រាថ្នាបង្ហាញព្រះអង្គគ្រប់ជាតែតើបងរស់នៅលើគ្មានព្រះមហាសីយ៉ាងម៉េចក៏ទៅព្រះមហាសីត្រឡប់មកវិញមកព្រះមហាសីកម្ពុជាជាទីស្នេហាខ្ញុំខ្ញុំអើយខ្ញុំមិនបានឃើញអ្នករបស់ខ្ញុំខ្ញុំតែបារម្ភចំពោះអនាគតរបស់មាតុភូមិខ្ញុំតើកម្ពុជាជាទីស្នេហានឹងទៅជាយ៉ាងណាជាមួយនឹងប្រទេសជិតខាងដែលលំបាកទឹកដីអត់ឈប់ឈររឿងដែលត្រូវដឹងទោះបីជាយើងល្អប៉ុណ្ណាក៏នៅតែមានមនុស្សស្អប់យើងមិនពេញចិត្តយើងទោះបីជាយើងស្មោះត្រង់ប៉ុណ្ណាក៏នៅតែមានមនុស្សសង្ស័យយើងនៅលើលោកនេះពិបាកទាជាងគេគឺចិត្តមនុស្សហើយពិបាកបិទជាងគេគឺមាត់មនុស្សនៅពេលដែលយើងស្ងាត់ស្ងៀមគេថាយើងឆ្មើងឆ្មៃយើងរឹកពីនៅពេលដែលយើងរស់រាយគេថាយើងចង់ល្បីចង់បានការចាប់អារម្មណ៍នៅពេលដែលយើងរៀងស៊ីវិល័យគេថាយើងអ៊ូតតែនៅពេលដែលយើងស្លៀកពាក់រៀងអន់គេថាយើងស្រែចូលគេមិនចុះមិនខ្វល់ថាយើងធ្វើយ៉ាងណាក៏នៅតែមានគេនិយាយដើមពេបជ្រាយទៅ